សុំអនុមោទនាណេមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណេមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណេមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទោរតនតយស្សខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះបំផុតនៅក្នុងលោកខ្ញុំព្រះករុណាសូមនមស្ការចំពោះបុគ្គលចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់ជាអធិបតីក្នុងរោងបញ្ញកម្មវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងគង់ពោះអំពីខ្ញុំព្រះករុណាឯតេណៈសច្ចវិជេណៈដោយពាក្យសច្ចវិជាពលបត្តនមស្ការប្រមាណមកប៉ុណ្ណេះវុទ្ធិហោនតុបសាបតាសូមសេរីសួស្តីជ័យយមង្គលវិបលសុខគ្រប់យ៉ាងកើតមានចំពោះប្រគលចាស់គ្រប់ព្រះអង្គញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់កំបីខានអីតោបរង្គតហមង្គទេសេសាមិទីតៃអំពីការប្រពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសំដែងប្រកេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលាឱកាសនេះគឺជារសៀលថ្ងៃព្រហស្បតិ៍300ខែចែកឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី17ខែមេសាឆ្នាំ2014ពិធីបុណ្យនេះប្រពធ្វើនៅគេហដ្ឋានរបស់លោកយាយតុកណិតណិតទេណិតមិនសេអញ្ចឹងណិតណដាក់ស្រើដាក់បងអានថាណិតចឹងហ៎ចឹងចឹងដល់ស្រើដាក់បោអានថាណិតអញ្ចឹងលោកយាយតបណិតគេសេខុសហ៎ណែដល់ខាងលើណិតត្រឹមត្រូវដល់ខាងក្រោមណិតអត់សូវត្រឹមត្រូវស្ថិតនៅនឹងភូមិចំបៃឃុំចំបៃស្រុកអង្គរជ័យខេត្តកំពតចាស់ទីនប្រធានផ្ដើមបនមានលោកយាយតុកនិតលោកតុកកននិងភរិយាព្រមទាំងបុត្រអ្នកស្រីនុកទូចព្រមទាំងបុត្រ
អ្នកស្រីផាត់ស្រីព្រមទាំងបុត្រលោកជឿននិងភរិយាព្រមទាំងបុត្រលោកគៀនសុភានិងភរិយាព្រមទាំងបុត្រអ្នកស្រីផុនចន្ទធូនិងស្វាមីព្រមទាំងបុត្រកញ្ញាផុនភួងអ្នកស្រីគៀនរាព្រមទាំងបុត្រលោកគៀនសុផាន់និងភរិយាព្រមទាំងបុត្រអ្នកស្រីគៀននីនិងស្វាមីព្រមទាំងបុត្រកញ្ញាផុនលក្ខិណាកញ្ញាគៀនស្រីអូនលោកផុនរតនៈលោកផុនសុខសុតអញ្ចឹងហ៎ផុនសុតអញ្ចឹងហ៎និងភរិយាអត់មានបុត្រអ្នកស្រីធីមើងមឿងហ៎មឹងហ៎និងស្វាមីព្រមទាំងបុត្រទាំងអស់គ្នាមានសទ្ធាជ្រះថ្លាផ្ដើមប្រពៃធ្វើពិធីបុណ្យអភិសេកឧទ្ទិសកុសលជូនលោកយាយតុកគៀននិងលោកយាយណុកមុំឧបាសកផាត់ផុនឧបាសកផាត់ខនអ្នកស្រីណុកណាងលោកហុកអួតនិងលោកយីតាំងព្រមទាំងអ្នកស្រីគៀនសមុនលោកគៀនសុវុតនេះអ្នកស្លាប់ពីក៏ម្ចាស់បុណ្យសេក្រោយនេះម្ចាស់បុណ្យនេះម្ចាស់បុណ្យនេះមិញច្រឡំមកទឹះជូនណាក៏នឹងកំពិលសណ្ដានអញ្ចឹងនេះទៅសេក្រោយអ្នកដើមបុណ្យអញ្ចឹងដែរណាអ្នកស្រីគៀនសមុនលោកគៀនសវុតនិងភរិយាព្រមទាំងបុត្រលោកគៀនសវនភរិយាព្រមទាំងបុត្រហើយទាំងអស់គ្នានឹងព្រមព្រៀងគ្នាធ្វើអភិសេកនិមន្តអាត្មាភាពខ្ញុំកណារអាត្មាភាពឲ្យជាធម្មកថាសំដែងនៅព្រះធម៌ទេសនាជូនញាតិញោមស្ដាប់ជាធម្មទានញាតិញោមញាតិញោមកំមត់ញាតិញោមញាតិញោមអើយកំមត់ប្រាប់ថាកំមត់ហ្នឹងហើយអញ្ចឹងថ្ងៃនេះបុណ្យអភិសេកនេះវាចុងឆ្លងចូលឆ្នាំវត្តខ្លះគេឆ្លងថ្ងៃហ្នឹងហើយវត្តខ្លះគេមិនតាន់ឆ្លងទេបាទខ្លះឆ្លងដល់ថ្ងៃអាទិត្យទៅបាទតែនៅឃើញតាមផ្លូវថ្មមកហ្នឹងឃើញតែម៉ូតូហើយនឹងឡានបោះពួយទៅតែខាងជើងអត់ឃើញមកត្បូងអញ្ចឹងបានន័យថាគេត្រឡប់ទៅផ្ទះគេស្រុកគេការងារគេវិញអស់បដើថ្មក៏ចាប់ដើមធ្វើការងារថ្មវិញដែរព្រោះ3ថ្ងៃវាកងដែរខ្ញុំថ្ងៃមហាសង្ក្រាន្តសម្រាប់ថ្ងៃវិរៈវណ្ណបត្តិសម្រាប់ថ្ងៃឡើងស័កសម្រាប់ដល់ថ្ងៃនេះចូលធ្វើការវិញទេតាមបុណ្យបន្តទៀតតើបើមិនសម្រាប់ចូលឆ្នាំគេម្ដងគ្មានពេលជួបជុំញាតិមិត្តបងប្អូនហើយញាតិញោមមិនទៅមកចូលឆ្នាំបានច្រើនដែរទេហ៎ហេញាតិញោមកូនចៅបានជូនច្រើនដែរទេ
គួរសមមកមានខាតទេមានញោមណាខាតទេអត់មានទេចំណេញសាច់ចំណេញណាអត់ខាតសង្ឃឹមថាមិនខាតព្រោះទេតាមរិទ្ធយោមុនចូលឆ្នាំថាឲ្យច្រើនដែរបែបមិនខាតទេញោមមានស្ដាប់ដែរស្ដាប់តាមវត្ថុដែរថ្ងៃត្រង់ម៉ែថ្ងៃចូលឆ្នាំមានស្ដាប់ទេមានមើលតាមទូរទស្សន៍ទេអត់បានមើលទេតើនឹងអញ្ចឹងឥឡូវនេះបុណ្យអភិសេកហើយស្មារក៏ដាក់ឲ្យម៉ោង2តាមកាលថ្ងៃនិមន្តនោះអឺព្រោះថាបញ្ញាប់ទៅស្រុកកំពង់ត្រាចនឹងម៉ោង6ចាទេទៅទៅកំពង់ត្រាចទៅចេញពីកំពង់ត្រាចទៅគិរីវង្សតាមធនីតកើតវិញអញ្ចឹងបានមកនេះមុនគេនឹងបាទដាក់ឲ្យម៉ោង2ហើយដល់ឃើញសបុតនេះដាក់ម៉ោង3អញ្ចឹងបាទមិនសូវមានញាតិញោមមកតាន់ខុសគ្នាដាក់ខុសគ្នាឥឡូវបនអភិសេកជូនញាតិញោមទាំងអស់គ្នាស្ដាប់មុននឹងយើងបានពិធីបនចូលឆ្នាំរបស់យើងខ្លះចប់ខ្លះមិនតាន់ចប់ប៉ុន្តែបានស្ដាប់ធម៌បន្តទៀតញោមប្រុសញោមស្រីញោមចាស់ញោមក្មេងទាំងអស់គ្នាថ្ងៃនេះពេលនេះរដូវនេះគេហៅថាចូលឆ្នាំថ្មីអាយុរបស់យើងកើនមួយឆ្នាំទៀតកើនទេកើនបើកើនអញ្ចឹងជិតដល់ថ្ងៃហើយបើជិតដែរកំមកលោះគេជិតបានប្តីប្រពន្ធដល់ទៅចាស់អញ្ចឹងជិតចូលមេនបើអញ្ចឹងយើងត្រូវដើរទៅមុខទាំងអស់គ្នាបើសិនជាជីវិតយើងរស់បាន80ឧទាហរណ៍ស្មារតីហោជីវិតរស់បាន80ឥឡូវ75វានៅសល់តែ5ឆ្នាំទៀតតែបើជីវិតត្រូវរស់ដល់90ឥឡូវ85វានៅ5ឆ្នាំទៀតតែបើជីវិតពេលត្រូវរស់បានត្រឹមតែ20ឥឡូវ18នៅតែ2ទៀតទេប៉ិនយើងវាអត់ដឹងអត់ដឹងទាំងអស់គ្នាញោមមានញោមណាដឹងថ្ងៃស្លាប់ទេតែលោកទេហ្នឹងអត់ដឹងថ្ងៃលោកងាប់ថ្ងៃណាផងអត់ដឹងទាំងអស់គ្នាណាញោមក៏មិនដឹងអាត្មានេះក៏មិនដឹងប្រគុណម្ចាស់គ្រប់ព្រះអង្គក៏មិនដឹងអ្វីដែលជារឿងសំខាន់គឺពិចារណាដោយបញ្ញាយកមកត្រេះរិះហើយចេះសង្វេគតក់ស្លុតតើចេះសង្វេគតក់ស្លុតអ្នកដឹងខ្លួនឯងមុខនឹងស្លាប់បុគ្គលនោះចេះធ្វើបុណ្យខ្លះតែបើអ្នកមិនដឹងខ្លួនឯងស្លាប់ដោយសង្កល់ថាខ្លួនឯងអាយុវែងអានឹងប្រកាសជាមិនចេះធ្វើបុណ្យទេញាតិញោមចាំស្ដាប់ព័ត៌មានចប់ចូលឆ្នាំហើយគេសរុបគេបូកលទ្ធផលមនុស្សងាប់ក្នុងរដូវចូលឆ្នាំប្រមាណបូកលទ្ធផលលោកបួសរបួសធ្ងន់ហើយស្រាលប្រមាណនៅស្រុកសំរោងវៃបាក់កញោមបាក់កកម្មវិធីគេរំកំសាន្តហ្នឹងវៃបាក់កងាប់នឹងកន្លែងទៅមកអាហ្នឹងមួយងាប់អាហ្នឹងដឹងងាប់ហ្នឹងមួយបើនៅបុកគ្នាព្រឹកមិញបុកតគ្នាញោមបុកតគ្នាដួលឡើងពេញខ្នល់មិនដឹងជា
ស្លាប់ប្រមាណអីនៅប្រមាណអានេះឲ្យតែយើងគួរគិតពិចារណាទាំងអស់គ្នាថាតឡៃតែយើងសប្បាយត្រេកអរនឹងការទាញអារម្មណ៍របស់យើងវាភ្លេចឲ្យរឿងជីវិតដែលត្រូវស្លាប់មែនទេញាតិញោមវាភ្លេចគិតឲ្យរឿងជីវិតដែលយើងត្រូវស្លាប់កូនចៅញោមខ្លះកូនចៅប្រុសមិនតិចទេមិនក្រោមពី10កេះទេតាមអាត្មាដឹងមិនក្រោមពី10កេះទេបើមិនក្រោមទេពី10កេះអាចត្រឹម10កេះឬលើស10កេះបន្តិចបន្តួចតើហើយឡើងថ្លៃតាមអាត្មាសាក់សួរមើលទៅនឹងក៏សួរគេបានមានរឿងទេបើមិនសួរអត់រឿងទេទេញោមវាមានអាមកធ្វើ40000ជាងវាមានអា30000ជាង40000មកកេះហើយអាក្រាន់បើទៅគេឡើង50000ហើយយើងមើលគិតមើលថ្មឃើញចំណុចទាំងអស់ហ្នឹងបានយកមកពិចារណាទាំងអស់គ្នាថាតើបុណ្យនៅត្រង់ណាតើនរណាអ្នកបានបុណ្យមកចូលឆ្នាំហ្នឹងនរណាអ្នកបានបុណ្យតែបើទៅទៅបាននិយាយទៅវិញណាស្អាតស្អាតអញ្ចឹងសស្គុះអញ្ចឹងទៅជាបានបុណ្យច្រើនទៅវិញសម្រាប់កូនចៅញាតិញោមជួបជុំគ្នាសប្បាយរីករាយភ្លេចបុណ្យភ្លេចទានភ្លេចសន្សំសេចក្តីល្អខ្លាចតែរឿងស្លាប់ទៅវាអត់បុណ្យមិនដឹងទៅណាណាញោមខ្លាចរឿងប្រុសទៅលែងទៅប្រែតទៅនោះមិនដឹងថ្ងៃណាមកវិញចៃដន92កាប់ដោយប្រែតញាតិបបាទពំវិសាមិនដឹងថ្ងៃណាត្រឡប់មកវិញហើយដឹងថ្ងៃណាបានមកស្ដាប់លោកទេទៀតមែនទេអ្នកចបៃមែនអត់អាហ្នឹងអញ្ចឹងនេះស្មាមិនបច្ចៈអីច្រើនទេញាតិញោមបានជ្រាបទាំងអស់គ្នាហើយក្នុងពិធីបុណ្យនោះតែស្មាលើកឡើងសម្ដែងក្នុងប្រវត្តិរបស់មហាបាសកក្នុងសាសនាជូនញាតិញោមស្ដាប់ក្នុងដំណើររឿងបាសកទី7ដែលមានឈ្មោះរបស់គាត់ថាសូរៈអំពន្ធសេដ្ឋីរបស់បាសកក៏ដែលជាសេដ្ឋីមួយរូបជ្រះថ្លាក្នុងពុទ្ធសាសនាជ្រះថ្លាមិនកក្រើកមិនញាប់ញ័រមិនរំពើកមិនរេដោយចង់ស្រលអ្នកខ្លះជ្រះថ្លាប៉ិនរេញោមញោមអើយញាតិញោមខ្លះជ្រះថ្លារេតិចណេះតិចណេះស្គាល់ចង់ស្រលហ្នឹងរេចឹងនេះថាល្អរេតនោះនោះថាល្អរេតនោះតែសូរៈអំពវថៈសេដ្ឋីឧបាសកគាត់អត់រេទេជ្រះថ្លាគឺមើងរបស់គាត់គាត់ជាសេដ្ឋីមួយរូបនៅនឹងទឹកដីនៃក្រុងសាវត្ថីគាត់បានទទួលការតែងតាំងអំពីព្រះសម្មាសម្ពុទ្ធនៅវត្តចេតពុនថាជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាមិនកក្រើកតើសទ្ធាគាត់អត់កក្រើកអត់រំពើកអត់ញាប់ញ័រអំណាចដែលបន់របស់គាត់បានដោយសារអញ្ចេះសម័យអតីតកាលក្នុងកាលសម័យពុទ្ធពនាមបត្តមុត្តរៈសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោកកាលនោះមានភិក្ខុសង្ឃនឹងមានពពុទ្ធព្រះអង្គបានសម្ដែងធម៌ប្រោះព្រះភិក្ខុសង្ឃនឹងច្រើនប្រោះពុទ្ធបរិស័ទនឹងច្រើនរហូតដល់ទៅបរិស័ទខ្លះ
ជ្រះថ្លាចូលទៅស្ដាប់ធម៌ព្រះអង្គបត្តមុត្រៈនឹងច្រើនណាស់ញាតិញោមទាំងចាស់ទាំងក្មេងទាំងអ្នកមានទាំងអ្នកក្រនឹងទៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធបត្តមុត្រៈនឹងយ៉ាងកក្រឹកកក្រែងដោយតួអង្គរបស់សូរៈអម្ពន្ធៈសេដ្ឋីនឹងក៏ទៅស្ដាប់ដែរតែទៅស្ដាប់ទៅវាចាំពេលព្រះអង្គលោកសម្ដែងធម៌ហើយតែងតាំងឧបាសកមួយរូបដែលជាអ្នកជ្រះថ្លាមានសទ្ធាមិនកក្រើកចំពោះព្រះសម្មាសម្ពុទ្ធជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាអត់កក្រើកមាំសុខតើគាត់នឹងឃើញព្រះអង្គតែងតាំងនឹងចង់បានណាខ្ញុំចង់បានតំណែងនឹងគេណាឯងបើសិនជាបានពុទ្ធមួយអង្គណាតែងតាំងឯងតំណែងអញ្ចឹងដែរមិនដឹងជាអយ៉ាងម៉េចអស់ចាយ៉ាងម៉េចបានជួបព្រះអង្គហើយព្រះអង្គប្រកាសសរសើរលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាមិនកក្រើកមិនកំរើកទៅបានជ្រះថ្លាចង់បានតំណែងនឹងក៏ធ្វើទៀនយកនិមន្តព្រះភិក្ខុសង្ឃធ្វើទៀនបំពេញទៀនរហូតដល់កាលវេលានឹងក៏តាំងសេចក្តីសច្ចាប្រណិធានសម្រាប់ខ្លួនឯងចំពោះព្រះសម្មាសម្ពុទ្ធបត្តមុត្រៈថាបបិទ្ធព្រះអង្គដ៏ចម្រើនអំណាចនៃសេចក្តីជ្រះថ្លាធ្វើទៀនរបស់ខ្ញុំម្ចាស់ពេលនេះសូមឲ្យបុណ្យដែលខ្ញុំព្រះអង្គបានធ្វើនេះអនាគតជាតិបាននៅដំណែងដូចឧបាសកថ្ងៃមុនព្រះអង្គបានតែងតាំងកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នកមានសទ្ធាមិនកំរើកជ្រះថ្លាមិនកំរើកព្រះអង្គកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណាទៅថ្ងៃអនាគតចំនួនពុទ្ធមួយព្រះអង្គបាត់ទៅពិចារណាពុទ្ធមួយអង្គទៀតពុទ្ធមួយអង្គទៀតបាត់ទៅពិចារណាពុទ្ធមួយអង្គទៀតរហូតដល់ទៅពុទ្ធពនាមសមណគោតមយើងហ្នឹងឯងឃើញឧបាសកហ្នឹងបានសម្រេចសោតាបានសោតាហើយជាអ្នកបានទួលនទីអំពីព្រះពុទ្ធសមណគោតមតែងតាំងចឹងមែនកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាមិនកំរើកទៅព្រះអង្គទ្រង់ត្រាស់ធម្មនាលឧបាសកសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចនៅសល់100000កាប់ទៀតមានពុទ្ធមួយព្រះអង្គពនាមសមណគោតមអ្នកនឹងបានកើតជាកូនសទ្ធីមួយរូបនៅក្រុងសាវត្ថីដែលមានឈ្មោះថាសូរៈអម្ពន្ធៈសទ្ធីក្រោយមកបានជាឧបាសកពុទ្ធសមណគោតមតែងតាំងចឹងមែនចឹងសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចនៅសល់100000កាប់ទៀតញាតិញោមអើយ100000កាប់មិនស្អែកទេ100000កាប់ច្រើនណាស់ក៏ច្រើនណាស់100000កាប់ក៏មកកាប់នេះចង់ឲ្យកណនីក្នុងមកកាប់នឹងអើរាប់ថាប្រមាណបានអានឹងបើកាប់ក្បិតអាចរាប់ធ្នេបាននេះប្រមាណធ្នេមកកាប់ផ្កាក់ហ្នឹងរាប់បានតែអាកាប់ដែលត្រូវកណនីពុទ្ធមួយព្រះអង្គមួយព្រះអង្គសន្សំបារមីមកកាប់ហ្នឹងច្រើនមិនដឹងទៅរយៈកណនីហ្នឹងរៀបរាប់យ៉ាងម៉េចឲ្យអស់ចឹងមកសែនកាប់គាត់អោញោមអោហាក់បីដូចសេចក្តីប្រាថ្នារបស់គាត់ហ្នឹងបានស្អែកចា
អូសបាយរីករាយខំលះបង់ពេលវេលាឆ្លៀតពេលវេលាបំពេញបុណ្យស្វែងរកនៅសេចក្តីល្អមិនឲ្យពេលមួយខណៈមួយពេលហ្នឹងរំលងសេចក្តីល្អចោលគាត់ទេយើងចឹងដែរណាញោមញាតិញោមអើយយើងចឹងដែរពេលរបស់យើងមិនត្រូវឲ្យរំលងក្នុងមួយថ្ងៃអត់មានបុណ្យសោះទេកាលណាឲ្យរំលងខាតខាតជីវិតរបស់យើងខំរស់អាណិតអាយុយើងញោមអាយុ70ឆ្នាំអាណិតអាយុអាណិតត្រង់តែ70ឆ្នាំបាបគ្រាន់តែសាច់បាបអស់60ឆ្នាំបាត់ហើយអាណិតអាយុសល់តែ10ឆ្នាំបានចូលរស់សិលអង្គេ60ឆ្នាំចោលទៅទេណាញោមណោនឹងមានញោមខ្លះ60ឆ្នាំទៅទេបនក៏បនទៅជួបបនក៏បនទៅរួចពីបនបាបចឹងទៅទៅមករសិលឃើញដល់ខ្លួនជាឧបាសិកាអាយុ60បាត់ខាតទៅទេឥឡូវយើងតាំងចិត្តកុំឲ្យវាខាតព្រោះញោមសង្កេតពិនិត្យមើលខ្លួនឯងដឹងហើយពេលវេលាសម្រាប់ញោមក្នុងមួយថ្ងៃតើបាបចូលច្រើនឬក៏បនចូលច្រើនញោមប្រកាសជាដឹងខ្លួនឯងមែនទេញោមញោមដឹងខ្លួនឯងទេក្នុងមួយថ្ងៃតើបាបចូលច្រើនឬក៏បនចូលច្រើនគិតខ្លួនឯងមើលទៅដឹងហើយមួយថ្ងៃបាបប្រមាណកជើចូលហើយមួយថ្ងៃបនប្រមាណកជើចូលហើយបើយើងគិតទៅឃើញថាបនវាចូលច្រើនត្រេកអរតអោណោះអាត្មាឯងចំណាយពេលធ្វើបនវាច្រើនជាងអាធ្វើបាបតែបើពិចារណាទៅឃើញបាបចូលច្រើនជាងអានឹងទៀងណាទៀងទៅប្រែតហ្មងខ្ញុំទៀងហ្មងណាញោមណោះឲ្យបាច់សួរលោកឯងដូចកូនកណាធ្វើប៉ណេះបានបនប្រមាណសួរអត់ត្រូវព្រោះបាបមកកណោះធ្វើបនតែមួយទៅសួរលោកដែរឥឡូវយើងសួរមើលញាតិញោមដែលមានណាដែលសួរលោកដូចកូនកណាអាលកមន់បានអានឯសងបានគេដែរសួរលោកដែរដែរសួរលោកឯងដូចកូនមើលកណាអង្គុយលេងបៀមកចូលឆ្នាំនេះបានបនប្រមាណដែរគេមិនសូវសួរទេគេសួរតែតើសុំសើរាល់ថ្ងៃបានបនប្រមាណគេច្រាសួរអញ្ចឹងតែខំដាក់បាតលោកនៅមុខផ្ទះបានបនប្រមាណអញ្ចឹងសម្រាប់ឧបាសកនោះមិនឲ្យគណៈនឹងទៅរំលងតទេតទេទេញាតិញោមបងប្អូនប្រុសស្រីអ្នកធ្វើការដូចគ្នាញោមយើងថ្ងៃច័ន្ទគៀពុទ្ធពហស្សុកសាវការងាររហូតតើការងាររហូតចូលការងារចេញការងារសម្រាប់មួយម៉ោង2ម៉ោងចូលការងារទៀតតើមានពេលណានសំបុនមែនទេញោមមែនអត់មានពេលណានសំបុនដល់ពេលចាំថ្ងៃសៅរ៍អាទិត្យថាចង់ទៅបុនវាអត់បានបុននោះទៀតជាប់ការជាប់អីណាទៀតចប់ទៀតមានពេលណានសំបុនអញ្ចឹងគណៈនឹងឯងដែលយើងកុំឲ្យគណៈនឹងរំលងចូលឆ្នាំតនេតនេហ្នឹងគួរណាស់3 4ថ្ងៃហ្នឹងអស់វាបុនដល់កប់កពូលណាញោមថ្វាយអង្គមយាយតាក៏បានបន់ជូនយាយតាក៏បានបន់ស្ដាប់ធម៌ទេសនាក៏បានបន់ស្រង់ព្រះក៏បានបន់អគោរពបោះសម្អាតទីសេនាសនៈសំគូក៏បានបន់ខ្លាចទៅរកបន់អត់ឃើញមនុស្សយើងតែអោះចង់បានបន់វាតលលុយច្រើនមិនបានបន់ច្រើនអត់ទេបន់ស្រួលរកប៉ុន្តែមនុស្សអត់ចេះរកជឿទេអ្នកចបៃជឿអត់ជឿនឹងបនស្រួលរកប៉ុន្តែមនុស្សអត់ចង់រកមិនចង់រកទេបនវាពិបាកណាស់
ហើយមនុស្សយើងចឹងឲ្យធ្វើបន់ប្របាក់ធ្វើតែបើឲ្យធ្វើបាបស្រួលស្រួលញោមឲ្យធ្វើបន់ម្នាក់ម្នាក់រីរែករីរែកតែបើឲ្យធ្វើបាបសបាយរីករាយតែបើសម្រាប់ដូចស្មាលើករឿងហ្នឹងមកឲ្យពិចារណាអញ្ចឹងសម្រាប់សម័យពុទ្ធកាលមុនសម័យពុទ្ធកាលដែលគេចង់បានកុសលមួយមួយនឹងគេលះក្នុងគណៈមួយមួយគឺបរិបោដោយបន់ជាប់ជានិច្ចគាត់មិនយូរប្រហែលគាត់ស្លាប់ទៅញោមអាយុយើងប្រហែលក៏ដល់វាបំផុតថ្ងៃស្លាប់គាត់ស្លាប់ទៅបានអន្តរទេវលោកមនុស្សលោកទេវលោកមនុស្សលោកមនុស្សលោកទេវលោករហូតមកដល់សម័យពុទ្ធព្រះនាមសមណគោតមសូរិយអំពាត់ថសិទ្ធិគាត់ចុះអំពីទេវលោកមកកើតក្នុងផ្ទៃនាងសិទ្ធិនីមរូបឪពុកជាសិទ្ធិម្ដាយជាសិទ្ធិនីនៅទឹកដីក្រុងសាវត្ថីហ្នឹងញោមកើតមកសម្បូរដោយទ្រព្យសម្បត្តិតែជាអកុសលដំបងឡើយអត់ជួបព្រះមិនយល់ប្រពុតមិនយល់ប្រខប្រសងហ្នឹងយ៉ាងម៉េចទេញោមជ្រះថ្លាប្រពុតក៏មិនដឹងជ្រះថ្លាយ៉ាងម៉េចជ្រះថ្លាប្រខក៏មិនដឹងជ្រះថ្លាយ៉ាងម៉េចជ្រះថ្លាប្រសងក៏មិនដឹងជ្រះថ្លាយ៉ាងម៉េចថ្ងៃមួយព្រះអង្គទ្រង់ប្រមាលមើលនិស័យសត្វតាមរបៀបពុទ្ធកិច្ចព្រះអង្គទាំង5ប្រការទី1គឺពេលព្រឹកព្រះអង្គទ្រង់យាងបិណ្ឌបាតទី2គឺរសៀលព្រះអង្គសម្ដែងធម៌ប្រោះសត្វហើយទី3ពេលព្រលប់ព្រះអង្គឲ្យអាវាតព្រះភិក្ខុសង្ឃទី4ពេលអាធ្រាត្រព្រះអង្គដោះស្រាយនៅធម្មបញ្ហារបស់ទេវតាសាក់សួរព្រះអង្គចិត្តភ្លឺណែព្រះអង្គប្រមាលមើលនៅនិស័យរបស់សត្វតើសត្វណាមានឧបនិស្ស័យខ្លះគួរនឹងតថាគតបានអនុគ្រោះត្រូវប្រោះបានមគ្គបានផលពិចារណាពិចារណាប្រមាលមើលប្រមាលមើលទៅឃើញសូរិយអំពតថសិទ្ធិជាអ្នកដល់នៅសោតាញោមញាតិញោមអើយយល់ទេដូចមិនសូវយល់ទេតាមមើលមុខទៅរឿងស្មានទៅឃើញប្របាក់ស្ដាប់ធោះហ្នឹងបានទេសរឿងឲ្យស្ដាប់តើទេសរឿងហ្នឹងយើងយកអាដំណើររឿងហ្នឹងយកមកពិចារណាសម្រាប់សាច់រឿងជីវិតយើងដែលត្រូវធ្វើបុណ្យហ្នឹងវាខណៈដោយសទ្ធិហ្នឹងដែរឬក៏អត់ដោយឧបាសកហ្នឹងដែរឬក៏អត់ហ្នឹងដល់ស្ដាប់ចឹងបានយល់មិនស្ដាប់ស្ដាប់អូព្រោះធោះព្រោះដឹងព្រោះត្រង់ណាញោមធោះព្រោះអាហ្នឹងដល់ស្ដាប់ឲ្យពិចារណាចឹងបានដឹងព្រោះដល់ទៅពេលមានទ្រព្យសម្បត្តិស្ដុកស្ដំជាសិទ្ធិបរិបោដោយសម្បត្តិប៉ុន្តែមិនដែលបានជួបពុទ្ធពធប្រសង្ឃណែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណាឃើញថាសូរិយអំពាត់ផសិទ្ធិជាអ្នកគួរដល់នៅសោតាអញ្ចឹងព្រះអង្គក៏ទ្រង់ប្រដាប់បាទជីវរសង្ឃដីអីជាដើមអញ្ចឹងទៅព្រះអង្គឃ្លុំហើយព្រះអង្គទ្រង់និមន្តធ្វើដំណើរទៅកាន់ផ្ទះរបស់សូរិយអំពាត់ថសិទ្ធិអត់ដែលជួបព្រះញាតិញោមមើលព្រះមិនដែលជួបព្រះសង្ឃមិនដែលជួបធម៌មិនដែលស្ដាប់តែដល់ជួបភ្លាមដោយហាក់បីដូចជាធ្លាប់ជួបព្រះអង្គថ្ងៃណាមួយញោមមើលញាតិញោមធម៌មិនដែលស្ដាប់
ព្រះមិនដែលជួបប្រសងមិនដែលជួបស្រាប់តែលុបជួបភ្លៀងហាក់បីដូចជាខ្លួនឯងធ្លាប់ជួបពីថ្ងៃណាម្ដងជួបភ្លៀងដូចជ្រះថ្លាជាមួយលោកទៅហ្មងញោមយកនៅរូបបរមាណៈជ្រះថ្លាដោយយករូបព្រះអង្គជាអារម្មណ៍អានឹងនិស័យនិស័យដែលគេបំពេញពីអតីតសំបីបានជួបប្រពន្ធអង្គណាមួយបានតែងតាំងគាត់ក្នុងតំណែងអស្ចារ្យជាអ្នកមិនក៏ក្រើកចាស់អំពីពុទ្ធសាសនាយើងដូចគ្នាញាតិញោមយើងពេលខ្លះជួបមនុស្សពីរអ្នកខុសគ្នាអារម្មណ៍ជួបម្នាក់ដូចមាននិស័យជួបម្នាក់ទៀតដូចស្អប់ធ្លាប់ទេញាតិញោមធ្លាប់ទេជួបម្នាក់ដូចមើលទៅដូចមាននិស័យដូចបើមិនបានទៅស្ដីរកគេមាត់ដូចអស់ចិត្តអាម៉េចចង់ឲ្យនិយាយរកគេឃើញមុខគេណាញោមជួបម្នាក់ទៀតមើលមុខស្អប់ចង់ទៅបាយពីដៃហ្នឹងមកខុសគ្នាជួបមនុស្សពីរណាអារម្មណ៍ខុសគ្នាហើយញោមជឿអញ្ចឹងហ៎អារម្មណ៍រដងធ្លាប់អញ្ចឹងដែរជឿទេញោមណាធ្លាប់កាលដែលនៅពីកំមដល់ហ្នឹងឃើញអ្នកមកស្ដីនឹងដូចមើលអត់ស្លាញ់ទេហ្មងញោមអត់ទេហ្មងមើលទោះស្អាតតែមិនមើលទៅដូចមិនតំណងទេហ្មងស្អប់ទេហ្មងនិយាយរកដូចខ្ពើបនិយាយទៀតបើពេលគេមកម្នាក់ទៀតអាវិស័យវាត្រូវដល់ណាញោមអត់និយាយរកក៏ទៅនិយាយរកគេមុនដែរណាញោមណោអាមិនដែលមានកូនកំមណាគេមកដឹងទេញោមបើអ្នកអាជឿអញ្ចឹងឲ្យយ៉ាងម៉េចក៏នៅតែមិនសុខយ៉ាងម៉េចក៏នៅតែមិនសុខហើយញោមចំណាំមើលគេថាឲ្យតែបែងកាលាត្រូវហ្នឹងមើលខែមើលឆ្នាំមើលពេលមើលវេលាមើលទៅឆ្នាំនេះវាត្រូវជាមួយឆ្នាំនេះបានគ្នាជាប្តីប្រពន្ធទៅនៅជាមួយគ្នាសុខណាស់សบายណាស់មានសុភមង្គលណាស់ខ្លះមើលអញ្ចឹងមើលត្រូវទាំងអស់ការបានតែ3ខែចានហោះពេញព្រៃជេកមើលត្រូវទាំងអស់ល្អទាំងអស់ក៏អត់មានឃើញកន្លែងណាអត់មួយល្អទាំងអស់តែការហើយលេងចានហោះពេញនៅព្រៃជេងតិចវើមួយមកផងតិចវើមកព្រោះបើមិនអញ្ចឹងទូទោះប្រាវខ្ទេចតិចចេះឆ្ងល់ហ៎ហីអាចារ្យសង្ស័យចិត្តតែមើលឲ្យកូនឯងលាំងលាំងឯងមើលទៅទៅបន្ទោសអាចារ្យអត់បន្ទោសកូនឆ្លោះគ្នាញោមបន្ទោសអាចារ្យសង្ស័យអាចារ្យនឹងមើលអត់ច្បាស់ទេហ្មងកូនឯងសិតតែសុកអីសុកអងអីមានតុកអងជ័យអងអីសេរីសួស្តីមែនអងអីគ្មានអងមួយទេសិតតុកទាំងអស់ណែឥឡូវយើងគិតមើលមកពីរឿងអីខ្លះទៀតមើលខែមើលឆ្នាំមើលថ្ងៃអត់ត្រូវគ្នាទេញោមស្អប់លែងនិយាយឯងញោមស្អប់កូនប្រសានឹងលែងនិយាយអញប្រាប់ថាកុំឲ្យយកហែងនឹងវរឹងអ្នកសិតថាគេអញ្ចឹងនេះអញប្រាប់ហើយតែកុំយកបញ្ហានឹងវរឹងខែឆ្នាំអត់ត្រូវគ្នាទេស្រាប់ដល់គេកាមួយឆ្នាំទៅមួយឆ្នាំអត់ដែលឆ្លោះគ្នាផងញោមអាឆ្នាំខែអត់ត្រូវគ្នានោះគេនៅវាជាសុខគេជាសុខគេជាមានបានគ្នាគេឯងនេះជាស្អប់ស្អប់នោះអាស្អប់កាន់តែខ្លាំងគេកាន់តែមានកាន់តែខ្លាំងអានឹងតាំងគិតហ៎ហេខែខុសគ្នាទេមិនក៏វាមានម្ល៉េះខុសពីខែចាឥឡូវយើងមើលប្រពុតញោមអើយ
ស្គាល់ពុទ្ធទេនេះនៅក្រោយមើលមុខព្រះអង្គមើលវភ័ក្រព្រះអង្គពុទ្ធជាអង្គម្ចាស់ព្រះអង្គប្រសូតមកសហជាតិដែលប្រសូតដល់ព្រះអង្គមានប្រមាណមាន7ពនាង7ដល់គ្នាដែរមិនអញ្ចឹងហ៎ញោមមកព្រះអនន្តដល់គ្នាដែរសេះកណ្ដកអសរិយដល់គ្នាដែរដើមពោធិព្រឹកដល់គ្នាដែរឆន្ទអាមាត្យដល់គ្នាដែរកាលុទាយិអាមាត្យដល់គ្នាដែរខែជាមួយគ្នាពេលជាមួយគ្នាម៉ោងជាមួយគ្នាចុះម៉េចមួយបានទៅជាពុទ្ធមួយម៉េចក៏មិនព្រមទៅជាពុទ្ធមួយទៅជាសេះមួយទៅជាអនន្តមួយទៅជានាងពំពាកតែឥឡូវឲ្យគេទាយម៉េចឲ្យគេបែងកាឡាចាំម៉េចនេះឆ្នាំហ្នឹងវាត្រូវជាមួយឆ្នាំនេះនេះឆ្នាំហ្នឹងល្អល្អឆ្នាំហ្នឹងចុះម៉េចក៏ទៅពុទ្ធអស់ទៅថ្ងៃអ្នកកើតពេលហ្នឹងម៉ោងហ្នឹងឃើញទេញោមញាតិញោមឆ្ងល់ទៀតហីលោកនេះទេហ្មេចចេះនាំឲ្យឯងលេងមើលហោអស់ហើយឯងមើលមើលទៅខ្មាស់គាត់នៅទេតាញោមទេតាមព្រះលោកសំដែងមកអញ្ចឹងអញ្ចឹងប្រពន្ធទាំងអស់ស្វសោតនាគ្នា7សហជាតិវត្ថុ7អញ្ចឹងតែមិនមិនទៅជាប្រពន្ធទាំងអស់មនុស្សយើងអញ្ចឹងដែរកូនខ្លះប្រសោតមកជាមួយនឹងកូនគេតនាគ្នាអញ្ចឹងដែរប៉ុន្តែកូនគេគេទៅជាកតញ្ញូកូនឯងពៀលហ្មងមិនមើលឆ្លងគ្នាបើប្រសូតថ្ងៃជាមួយគ្នាមែនទេញោមមែនអត់អ្នកចប៉ៃអូចប៉ៃរីកដូចកាចប៉ៃអញ្ចឹងអានោះអញ្ចឹងហ៎ញោមអញ្ចឹងបានស្មាតពេលខ្លះមើលឃើញគ្នាអត់មានសេចក្តីត្រេកអរជាមួយគ្នាទេពេលខ្លះប៉ុនគេធ្លាប់ធ្វើជាមួយគ្នាញោមស្គាល់ប៉ុនណានិស័យប៉ុនធ្វើជាមួយគ្នាស្គាល់ណាតើលើឃើញភ្លាមស្រឡាញ់ផ្លែតម្ងដឹងរឿងអីមកពីនិស័យប៉ុនជាមួយគ្នាដោយសូរៈអំពាត់ថាសិទ្ធិដូចគ្នាអញ្ចឹងមិនដែលជួបព្រះឯណាញោមតែតើលើជួបព្រះភ្លាមជ្រះផ្លាផ្លែតឃើញទេញោមបាននិមន្តព្រះអង្គចូលទៅក្នុងគេហដ្ឋានរបស់គាត់ចូលទៅក្នុងគេហដ្ឋានក្រាលអាសនៈអីមកសំរុំអាសនៈដ៏ប្រសើរហើយក៏និមន្តព្រះអង្គទទួលផ្ាត់ដាក់បាទដាក់អីនៅទីនឹងដោយសេចក្តីត្រេកអរសប្បាយរីករាយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពេលទទួលផាត់រួចហើយព្រះអង្គសម្ដែងញាតិញោមដឹងព្រះអង្គសម្ដែងថាម៉េចទេដឹងអីញោមបើនិគុណឯងទេម៉េចទេហ៎ដឹងអីទេហ៎ដឹងហើយព្រះអង្គសម្ដែងថាមនាលលោកសេដ្ឋីសង្ខារៈធម៌ទាំងឡាយមិនទៀងមែនពិតបុគ្គលណាមាននៅបញ្ចខន្ធហើយបុគ្គលនោះនឹងមាននៅសេចក្តីទុក្ខបុគ្គលមាននៅសេចក្តីទុក្ខហើយបុគ្គលនោះគឺរមែងមិនរកសេចក្តីសុខឃើញឡើយតែងតែត្រេកអរនៅសេចក្តីទុក្ខនឹងមួយជាតិទៅមួយជាតិរហូតបុគ្គលដែលកើតមករមែងក្របដណ្ដប់ដោយអនិច្ចំមិនទៀងទុក្ខំគឺជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនឡើយព្រះអង្គសម្ដែងអញ្ចឹងចប់ធម៌បានសម្រេចសោតាញោមញាតិញោមអើយចប់ធម៌សម្រេចសោតានេះអាសម្រេចសោតាហ្នឹងបានត្រឹមតែធម៌ប៉ុណ្ណឹងបានសោតា
និងនិស័យរបស់គាត់ដែលធ្លាប់បានបំពេញបារមីមកហ្នឹងអញ្ចឹងអញ្ចឹងត្រឹមតែធម៌ដែលលើកឡើងថាសង្ខារធម៌ទាំងឡាយមិនទៀងនិយាយថាសង្ខារធម៌ទាំងឡាយនេះពាក្យតែទាំងឡាយមិនមែនតែមួយទេបើនិយាយតែមួយគេមិនមែនថាសង្ខារធម៌ទាំងឡាយទេគឺសង្ខារធម៌ឯកជនមិនទៀងមែនប៉ុន្តែនេះមិនមែនឯកជនទេសង្ខារធម៌ទាំងឡាយហើយទាំងឡាយមិនមែនតែនៅស្រុកឥណ្ឌាទេទាំងស្រុកខ្មែរផងមិនមែនតែនៅតែស្រុកខ្មែរទេទូទាំងពិភពលោកគឺទាំងឡាយទាំងអស់សង្ខារធម៌ទាំងឡាយមិនទៀងមែនប៉ុន្តែនេះអត់ទៀងទេញោមញាតិញោមទៀងឬមិនទៀងទៀងឬមិនទៀងមិនទៀងញោមចំណាំទុកថ្ងៃនេះថ្ងៃទី17ខែមេសាឆ្នាំ2014នៅភូមិចប៉ីឃុំចប៉ីស្រុកអង្គរជ័យខេត្តកពតតែ50ឆ្នាំទៀតញោមបាននៅនឹងទៀតអត់ឥឡូវគិតដល់ញោមចាស់ចាស់មកមិននិយាយញោមក្មេងៗទៅកើតទេប៉ិននិយាយញោមចាស់ហ្នឹង50ឆ្នាំទៀតនៅនឹងទៀតអត់កុំអត់ដឹងគ្មាននៅបាន50ទៀតទេណាស់ញោមណ៎គ្មាននៅបាន50បងប្អូនតូចតូចក្រែងគាត់បាននៅអាហ្នឹងក្រៃលោទៀតអត់ទាន់ច្បាស់ទៀតតើអត់បានអត់បានប្រកាសទៅ50ឆ្នាំទៀតទេលោកទេសនេះមិនដឹងបានប៉ុន្មានទៀតទេយ៉ាងច្រើន8ទៀតនឹងងាប់ហើយអីយ៉ូច្រើនជាងគេម្លេះញោមប្រមាណទៅកំណត់បានទេប៉ុន្តែត្រូវដឹងថាសង្ខារធម៌ទាំងឡាយមិនទៀងឥឡូវដូចឆ្នាំមមីឥឡូវមមីអញ្ចឹងហ៎ញោមហ៎មមីឥឡូវដូចមមីកាលលើកមុនអត់មើលឥឡូវចិត្តញោមទាំងអស់គ្នាធ្លាប់ជួបមមីកាលលើកមុនដូចមមីឥឡូវអត់មមីមុនណារឹងប៉ឹងណាមែនទេញោមអាត្មាឆ្នាំមមីមុនមិនតាន់មុខអញ្ចឹងឯងមមីមុននៅជាង10ឆ្នាំឯងញោមមុខវាគ្រាន់បើជាងហ្នឹងបន្តិចបើឥឡូវនេះស្រាប់តែមមីលើកនេះ72គីឡូទៅហើយញោមកាលមមីលើកមុនបានតាហានបន្តិចបន្តួចទេឥឡូវញោមវិញកាលមមីមុនហើយនឹងមមីឥឡូវយ៉ាងម៉េចញោមកាលមមីមុននិងមមីឥឡូវញោមខ្លះក៏បែកគ្នាបាត់ទៅហើយមែនទេញោមមែនមែនមិត្តភ័ក្តិក៏បែកចោលគ្នាបាត់ខ្លះក៏បែកទៅនៅអាមេរិកខ្លះក៏បែកទៅនៅស្រុកនេះស្រុកនោះខ្លះបែកស្លាប់ទៅហ្មងអត់ទៅណាបែករើផ្ទះសំបីស្លាប់ចោលហ្មងបែកយើងបាត់ច្រើនទេមមីមុនមមីឥឡូវបាត់មនុស្សច្រើនទេបាត់ច្រើនណាស់ប៉ិនយើងមិនសូវចាប់អារម្មណ៍រឿងបាត់ចាប់អារម្មណ៍រឿងអ្នកនៅតែអ្នកបាត់អត់សូវចាប់អារម្មណ៍ចាំមើលមមីឥឡូវនេះហើយញោមអង្គុយទាយទៀតចាំមើលរហូតដល់មមីក្រោយបាត់ណាទៀតមិនដឹងទេមិនដឹងបាត់ណាទេប៉ិនដឹងតែបាត់មែនទេញោមជឿអត់ជឿដឹងតែបាត់អត់បាត់ប៉ិនដឹងញោមណាទេមិនមែនអ្នកចប៉ីក៏ថាបានតើប៉ិនអ្នកចប៉ីក៏អាចបាត់ដែរណាមមីក្រោយអាចមានបាត់ប៉ិនដឹងញោមណាហើយមិនមែនមកទេដាក់ទំនាយទេព្រោះវាជាសង្ខារធទាំងឡាយព្រះអង្គសម្ដែងថាមិនទៀងមែនពិតវាអត់ទៀងទេមិនចាំបាច់អីរឿងអ្នកស្លាប់ទេញោមម៉ាសំបីតែអាកាសធាតុ
សំបីទំលៀមទំលាប់សំបីប្រពៃណីសំបីដើមឈើរុក្ខជាតិអីទាំងអស់មមីមុនមមីឥឡូវក៏ខុសគ្នាដែរមែនទេញោមជឿដែរជឿដែរជឿលេងលេងសិនទៅកុំអាចជឿមែនតែនប៉ុន្តែវាខុសពីមមីមុននិងមមីឥឡូវខុសគ្នាទៀតមមីមុនចូលឆ្នាំបោះញាតញោមសបាយមមីមុនមិនសម្បូរកន្លែងជះទឹកដូចឥឡូវទេមមីមុនក៏មិនមែនសម្បូរកន្លែងប៉ាត់ម្សៅដូចឥឡូវដែរតែមមីឥឡូវសម្បូរកន្លែងជះទឹកណាញោមណាមមីឥឡូវសម្បូរកន្លែងប៉ាត់ម្សៅមមីឥឡូវសម្បូរកន្លែងផឹកជឿមិនជឿជឿឬក៏មិនជឿជឿលេងសិនទៅអានឹងចឹងយំរឿងនេះគឺជារឿងប៉ិតចឹងឯងសង្ខារវាអត់ទៀងទេចាំមើលមមីក្រោយទៀតមមីក្រោយទៀតវាត្រូវប្រមាណឆ្នាំបានដល់មមីម្ដង12ឆ្នាំថ្មា12ឆ្នាំទៀតវាឡើងខ្សែជាងចូលអាចារ្យវត្តហើយមិនស្រួល12ឆ្នាំមមីក្រោយញោមហើយអាចារ្យបែបដូរវេនគ្នាវិញហើយយើងស្មារបាយបាយចាវិញហើយពេលនងញោមបើតែហ្នឹងឧទាហរណ៍ណាញោមបងស្រីបងប្រុសបងស្រីបងប្រុសបដូរទូនាទីគ្នាទាំងអស់ត្រង់ហ្នឹងឯងដែលហៅថាមិនទៀងមែនទេញោមសង្ខារៈធរទាំងឡាយមិនទៀងមែនពិតអត់ទៀងមែនអត់ទៀងទាំងអស់សុខានុភាពដីដូចគ្នាឥឡូវនេះស្ដីអញ្ចឹងពីដំណាប់ឆ្នាំទៀតដីប្រកាសជាមិនអញ្ចឹងឯងអាចខ្ពស់ជាងនឹងទាបជាងនឹងបើមិនអញ្ចឹងអាចគេចាក់លុបត្រង់ណាគេធ្វើអីទៀតវាអត់ទៀងអញ្ចឹងចេះស្ថានភាពធម្មជាតិវាមិនទៀងអញ្ចឹងចេះតម្រំតម្រំជីវិតរបស់មនុស្សគិតយ៉ាងម៉េចញោមណាញោមណាមិនដឹងយ៉ាងម៉េចទៀតចុះបើសិនជាយើងគិតថាមិនទៀងដូច្នេះយើងនៅតែប្រឡំប្រកើជាមួយអំពើបាបទៀតតើពេលណាដែលយើងស្វែងរកនៅសេចក្តីសុខសម្រាប់ជីវិតរបស់យើងបានពាក្យចាស់ក៏ថាកុំហូបមួយពេលយកឆ្អែតមួយពេលកុំដើម្បីតែឃ្លានមួយផ្លែតហូបដើម្បីឆ្អែតមួយផ្លែតមិនប្រសើរពាក្យចាស់ក៏ថាអញ្ចឹងឯងខ្ញុំថ្មកាលស្ដាប់ភ្លាមអានភ្លាមអត់តន់យល់ទេហេតុអីបានគាត់ថាកុំហូបតាមឃ្លានកុំហ៊ានតាមចង់ក្លាប់លើដែរញាតិនំក្លាប់លើដែរកុំហូបតាមឃ្លានកុំហ៊ានតាមចង់ត្បូងឡាយអត់យល់ទេតើយកមកគិតមកសទុះធំយល់ត្មងខ្ញុំកុំហូបតាមឃ្លានតើអាតាមតែឃ្លាននឹងហូបតាមឃ្លាននឹងពេលខ្លះងាប់ហ្នឹងខ្ញុំងាប់មួយទៀតបើកុំគិតថាកុំហូបតាមឃ្លានបើហូបតាមអ្វីដែលយើងឃ្លានមកផ្លែតមកផ្លែតហ្នឹងភ្លេចគិតកុសលដែលយើងត្រូវបានធ្វើបន្តបន្តទៀតអាងអាងចេះកុំទៅខ្វល់បនស្អីអស់រស់បានតែពេលនេះសិនណាកុំទៅខ្វល់ទៅខ្វល់បនច្រើនពេករហូតអីស៊ីមិនបានទេបាច់ខ្វល់ទេនេះអាហ្នឹងឯងតាមឃ្លានណាស់ណាញោមតាមតែអ្វីដែលខ្លួនឯងគិតថាល្អក៏ប្រព្រឹត្តទៅកុំហ៊ានតាមចង់នេះអាតាមចង់នេះមិនបានទេញោមចិត្តដែលខ្លួនឯងចង់រាល់ថ្ងៃនេះមិនមែនចង់ធ្វើយាយយាយហ្នឹងទេចង់តែចង់នោះជំទាវនោះមិនដឹងអានឹងតាមចង់ណាញោមមែនទេប្រុសប្រុសអីស្មើចង់អញ្ចឹងចង់ចង់សើឯកយកដំណាញោមណោះ
ចង់ចង់អុកញ៉ានោះប៉ិនមិនមកត្រូវអុកញ៉ាត្រូវអុកញ៉ាច់ឯនេះអានឹងចង់បានអញ្ចឹងហ៎បើហ៊ានតាមដល់អ្វីដែលខ្លួនឯងចង់អត់បានឯងពីចាស់គាត់និយាយមួយទៀតតាឃើញតម្រៃជុះកុំជុះតាមតម្រៃដៃខ្លីកុំស្រវាអោបភ្នំផ្លាប់លឺដែរញាតិញោមនឹងត្រង់ហ្នឹងហើយដែលបានយកមកពិចារណាប្រកបដោយបញ្ញាទាំងអស់គ្នាបងសំដែងធម៌ហ្នឹងសង្ខារធម៌ទាំងឡាយវាមិនទៀងវាជាទុក្ខហើយវាជាអនត្តាសូរិយអំពតថសិទ្ធិស្ដាប់ហើយបានសោតាថ្លៃខ្លួនបោះពិតព្រះអង្គខ្ញុំព្រះអង្គសុំធ្វើជាឧបាសកមួយរូបក្នុងសាសនាអញ្ចឹងទេដល់ចំណុចហ្នឹងមានគេសួរដែរគេសួរថាម៉េចគេសួរថាចុះបើថ្លៃខ្លួនជាឧបាសកជាឧបាសិកាចាំបាច់តាល់តែប្រកាសខ្លួនឲ្យគេដឹងឬក៏មិនបាច់ទេបានខ្លាចជាឧបាសកឧបាសិកាដែរក្នុងចំណុចនេះទោះបីញោមមិនប្រកាសឲ្យគេដឹងញោមយកពុទ្ធបធប្រសង់ជាទីពឹងនៅចិត្តពុទ្ធបធប្រសង់ឧបាសកឧបាសិកាហើយណាញោមណាណាញោមណាសម័យព្រះមានទៅដើរប្រកាសផ្សាយឯណាញោមថ្វាយអង្គមព្រះប៉ុណ្ណឹងបបិទ្ធព្រះអង្គសុំព្រះអង្គទទួលស្គាល់ខ្ញុំព្រះអង្គជាឧបាសកមួយរូបក្នុងសាសនាផងតែប៉ុណ្ណឹងឧបាសកមួយរូបញោមព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកណ្ដារាមចេតពុនវិញទៅមានចិត្តបាបមានចិត្តបាបកុំមកជ្រែកចិត្តពិចារណានៅចិត្តរបស់សូរិយអំពតៈសិទ្ធិតើចិត្តនឹងរួចស្រឡះផុតអំពីពពួកមីឬនៅពិចារណាមើលទៅថាចិត្តផុតហើយអញ្ចឹងបើមិនរួចទៅខាត់ទេប្រកាសជាកន្លងបងវិស័យរបស់យើងមិនខានអញ្ចឹងក៏មាននិមិត្តខ្លួនញោមញោមអើយស្គាល់មីទេស្គាល់អីបើលោកមិនស្គាល់ដែរនោះឃើញតែកំនូរមួយគូមានមុខដូចយ៉ាក់ឯនោះទៅវិញញោមបាទប៉ិនដឹងមានមុខអីទេប៉ុន្តែមាននេះនិមិត្តខ្លួននិមិត្តយ៉ាងម៉េចធ្វើចិត្តរបស់សូរិយអំពតៈសិទ្ធិហ្នឹងឲ្យបែរមករកលែងជ្រះថ្លាក្នុងពុទ្ធសាសនាវិញនិមិត្តខ្លួនធ្វើជាព្រះញោមធ្វើដូចពុទ្ធហ្មងមុខក៏ដូចពុទ្ធតំណើក៏ដូចពុទ្ធរូបរាងកាយមហាបរិសលក្ខណៈទាំង32ប្រការដូចព្រះទាំងអស់កាន់បាតក៏ដូចព្រះស្បង់យីពោក៏ដូចព្រះប៉ុន្តែព្រះអង្គនិមន្តមកពេលព្រឹកមាសនិមិត្តព្រះនិមន្តមកពេលល្ងាចវាខុសគ្នាញោមភ្លេចគិតដល់ឯងដូចព្រះទាំងអស់ស្រាប់ប្រកាន់បាតបិណ្ឌពេលល្ងាចខុសតើខុសឥឡូវញោមឧទាហរណ៍ពេលថ្មនឹងមានលោកបិណ្ឌបាតញោមឆ្ងល់ហ៎ឆ្ងល់ហ៎ឆ្ងល់ហ៎អេលោកនេះមិនអីមែនតែនឯខ្លាញ់ខ្លាយចេះលោកនេះមិនមកបិណ្ឌពេលម៉ោង4ហើយមិនមកបិណ្ឌបាតទៅវិញម៉ោង3ម៉ោង4ហ្នឹងប្រកាសជាញោមឆ្ងល់តែមីផ្លេចគិតនិមិត្តខ្លួនដូចព្រះទាំងអស់ដើម្បីមកបោកសូរិយអំពតៈសិទ្ធិហ្នឹងប្រដាប់បាតមកពេលរសៀលញោមហើយមិនដែលរសៀលណាព្រះយាងបិណ្ឌបាតដូចទាំងអស់បើញោមអត់ដឹងទេញោមមើលដូចព្រះទាំងអស់សំបីនិយាយក៏ដូចព្រះធ្វើដំណើរមកដល់ផ្ទះលោកសិទ្ធិសិទ្ធិហ្នឹងឆ្ងល់ឆ្ងល់ក៏មិនជាស្អប់មិនជាខ្ពើមអីដែរព្រះថ្វាយអង្គមព្រះ
ហើយយាងព្រះគង់លើអាសនៈដូចពិព្រឹកអញ្ចឹងហើយក៏ថ្វាយអង្គមព្រះអង្គសួរព្រះអង្គបាពិតព្រះអង្គពិព្រឹកព្រះអង្គយាងមកម្ដងទៅហើយខ្ញុំម្ចាស់បានស្ដាប់ធម៌ព្រះអង្គហើយជ្រះថ្លាជាមួយព្រះអង្គចុះព្រះអង្គមានកិច្ចអីបន្តទៀតទើបបានព្រះអង្គយាងមកពេលល្ងាចរសៀលនេះម្ដងទៀតព្រះអង្គណែមីក៏និយាយប៉ិនរូបនឹងរូបព្រះហ្នឹងណាញោមមុខមាត់ព្រះនិយាយសំលេងព្រះមីក៏និយាយមនីលោកសេដ្ឋីតថាគតនេះប្រើពាក្យតថាគតប្រើពាក្យព្រះអង្គដូចគ្នាតថាគតបានជាមកម្ដងទៀតហ្នឹងព្រោះព្រឹកមិញទេសនាខុសចង់មកកែពាក្យហ្នឹងវិញព្រោះទេខុសបានន័យថាទេព្រឹកមិញខុសព្រឹកមិញតថាគតទេថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតណែមានអនិច្ចំទុក្ខំអនត្តាខណ្ឌទាំង5ហ្នឹងវាជាទុក្ខតាមពិតទៅលោកសទ្ធិវាមិនមែនទុក្ខទាំងអស់ទេវាមានសុខខ្លះដែរអ្នកមកកែអញ្ចឹងឯងខ្ញុំឯងវាមិនមែនមិនទៀងទេវាមានអាខ្លះទៀងដែរសទ្ធិមានបញ្ញាជ្រាបផ្លែតហ្មងខ្ញុំធម្មតាពាក្យព្រះព្រះអង្គសំដែងឲ្យពាក្យថាតថាគតហ្នឹងណាខ្ញុំតថាគតហ្នឹងបានថាយ៉ាងណាគឺពិតយ៉ាងនោះពាក្យតថាគតសម្ពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិរបស់ឧបាសកជាបន្តទៀតសូមអនុមោទនី